នានុទីប្រេងម៉ាស៊ីនជួសជុលត្រូវតែអាចមើលថែនិងធានាម៉ាស៊ីនរបស់លោកអ្នកជានិច្ចម៉ាស៊ីនម៉ូតូវាសំខាន់ណាស់កូនអញ្ចឹងយើងត្រូវថែទាំវាសំខាន់ជាងនេះគឺយើងជិះរើសប្រេងម៉ាស៊ីនណាដែលមានគុណភាពល្អណាអូនបងប្រដៅប្រេងម៉ាស៊ីនអើយឲ្យចុះប្រដៅប្រេងម៉ាស៊ីនណៃដែរបងយកម៉ាក់ជួសជុលមកបងបងប្រកបប្រេងម៉ាស៊ីនមែនប្រេងម៉ាស៊ីនម៉ាក់ជួសជុលនេះគុណភាពល្អណាស់អើហើយពុកខ្ញុំប្រើតែម៉ាស៊ីនជួសជុលអញ្ចឹងហើយបានម៉ូតូនេះសមម្ដងខ្ញុំណាប្រេងម៉ាស៊ីនជួសជុលជួយសម្អាតម៉ាស៊ីនបានល្អកាត់បន្ថយសំណឹកមានខ្សែម៉ាស៊ីនស្អាតល្អជួយបង្កើនថាមពលរបស់គ្រឿងម៉ាស៊ីនមានតាមប្រភេទកម្លាំងនៃគ្រឿងម៉ាស៊ីនហើយមានតម្លៃសមរម្យជួសជុលបន្តចំនួនគ្រឿងម៉ាស៊ីនរបស់លោកអ្នក